ទស្សនិកជនជាទីមេត្រីព័ត៌មាននៅពេលនេះពាក់ព័ន្ធទៅនឹងប្រមុខគណៈបកប្រជាជនកម្ពុជាសម្តេចតេជោហ៊ុនសែនបានលើកឡើងថាគណៈបកប្រជាជនកម្ពុជាបន្តស្វាគមន៍រាល់សកម្មជនសមាជិកសមាជិកាមកពីគណៈបកនយោបាយនានាហើយរួមរស់ជាមួយគណៈបកប្រជាជនកម្ពុជាប្រមុខគណៈបកប្រជាជនកម្ពុជាសម្តេចតេជោហ៊ុនសែនបានលើកឡើងថាគណៈបកប្រជាជនកម្ពុជាបន្តស្វាគមន៍រាល់សកម្មជនសមាជិកសមាជិកាមកពីគណៈបកនយោបាយនានាហើយរួមរស់ជាមួយគណៈបកប្រជាជនកម្ពុជាសម្តេចតេជោបានបញ្ជាក់ការទទួលនេះធ្វើឡើងក្នុងស្មារតីសាមគ្គីជាតិដើម្បីថែរក្សាការពារសន្តិភាពនិងអភិវឌ្ឍរបស់កម្ពុជាសូមបញ្ជាក់ថាសម្តេចតេជោនាយករដ្ឋមន្ត្រីបានបញ្ជាក់បែបនេះក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនាព្រឹកថ្ងៃទី7ខែមេសាឆ្នាំ2023